្រាជាបក្សីហ្វូអំបោសត្វគ្រាឬកុកទេពមានជីវិតនៅលើផែនដីជាពិសេសមានប្រវត្តិរស់នៅប្រទេសកម្ពុជាតាំងពីយូរលង់ណាស់មកហើយដោយមានចម្លាក់លើផ្ទាំងប្រាសាទអង្គរវត្តប្រាសាទបាយ័ននិងនៅតាមប្រាសាទបុរាណនានាទៀតផងនៅប្រទេសកម្ពុជាប្រវត្តិសត្វគ្រាមានទំនាក់ទំនងនឹងសាសនាព្រាហ្មណ៍ផងព្រះពុទ្ធសាសនាផងនិងជាមួយជំនឿលើវិញ្ញាណផងនៅក្នុងគម្ពីរព្រះត្រៃបិដកផ្នែកព្រះវេស្សន្តរជាតកក៏មានគាថាលើកឡើងថាព្រះអន្ទ្រាធិរាជបានជៀបថាសត្វគ្រាឬកុកទៀតនេះមានរូបឆោមនិងសំឡេងយ៉ាងពិរោះដូចតន្ត្រីហ្វូក្នុងចំណោមបក្សីទាំង4រួមមានក្រៀលកង្កោហង្សនិងកង្កានតាំងពីបុរាណកាលនិងបន្តមករហូតដល់សព្វថ្ងៃនេះប្រជាជននៅទ្វីបអាស៊ីរួមមានចិនកូរ៉េជប៉ុនវៀតណាមភូមាថៃនៅខ្មែរមានជំនឿថាសត្វគ្រាឬកុកទេពគឺជាបក្សីមានមិត្តរួមនាំមកហើយសេរីយោគសេចក្តីសុខដុមរមនាប្រជាប្រជុំអាយុយឺនយូរដល់មនុស្សដូច្នេះហើយបានជាឃើញមានការនិយមជូនអំណោយគ្នាទៅវិញទៅមកនៅវត្ថុអនុស្សាវរីយ៍ជារូបគំនូរសត្វគ្រាឬកុកទេពឬរូបចម្លាក់ដំណើរនៃសត្វនេះដ៏ស្រស់ស្អាតនោះសម្រាប់ដាក់តែលម្អនៅតាមទីអាចារ្យឬនៅទីកន្លែងប្រកបអាជីវកម្មរបស់ពួកគេសត្វគ្រាលគឺជាសត្វដ៏កម្រមួយនៅលើពិភពលោកក៏ប៉ុន្តែនៅប្រទេសកម្ពុជាគឺស្ថិតនៅតំបន់ដីសើមក្នុងស្រុកកំពង់ត្រាចខេត្តកំពតគេឃើញវត្តមានសត្វគ្រាលដ៏កម្រនេះមករស់នៅរកស៊ីដែលរាជរដ្ឋាភិបាលកម្ពុជានិងអង្គការអភិរក្សសត្វព្រៃកំពុងតាមពីថែរក្សាយ៉ាងប្រុងប្រយ័ត្នដើម្បីកុំឲ្យបណ្ដុកព្រីងគឺជាតំបន់អភិរក្សសត្វគ្រាលស្ថិតក្នុងឃុំព្រែកត្រឹសនិងឃុំបឹងសាឡាខាងត្បូងស្រុកកំពង់ត្រាចខេត្តកំពតដែលជាតំបន់ទេសចរដាច់ស្រយ៉ាងមួយក្បែរមាត់សមុទ្រជាវាលស្មៅទំនាបមានព្រែកតូចៗកាត់ទីបឹងប្រធមរៀងរាល់ថ្ងៃក្នុងរដូវប្រាំងចាប់ពីព្រលឹមរហូតដល់ល្ងាចថ្ងៃរៀបលិចគេឃើញសត្វគ្រាលទាំងវងចុះពីចំណីក្នុងបឹងនេះពួកវាប្រមូលផ្ដុំគ្នាក្រុមជាក្រុមហើយយូរយូរម្ដងវាបន្លឺសំឡេងដែលអាចឮបានដល់ចម្ងាយយូរណាស ជារៀងរាល់ឆ្នាំសត្វគ្រាលនៅតំបន់ការពារទេសភាពបណ្ដោយព្រីងតែងតែមានការថយចុះគួរឲ្យព្រួយបារម្ភក្រៅពីវត្តមានសត្វគ្រាលឬកុកទេពតំបន់ការពារទេសភាពបណ្ដោយព្រីងក៏មានសត្វស្លាបរួមផ្សំដល់ទីទៀតប្រមាណជា100ប្រភេទហើយទីនេះក៏ជាប្រភពចំណីសម្រាប់សត្វស្លាបទេសន្តរប្រវេសជាច្រើនផងដែរពិសេសសត្វត្រីសមុទ្រស្លាបឆ្នោតសរ
ียบรีกบ้าชนโซจิตได้